សួស្តីទាំងអស់គ្នាត្រឡប់មកវិញជួបជាមួយខ្ញុំនៅថ្ងៃនេះប្លែកបន្តិចខ្ញុំអត់ធ្វើវីដេអូនៅក្នុង studio ទេសប្តាហ៍ខ្ញុំនិយាយពីកាមេរ៉ាសុវត្ថិភាពដែលយើងបំពាក់នៅក្នុងផ្ទះអាគារ condo villa ឬក៏ហាងរកស៊ីទូទៅថ្ងៃនេះខ្ញុំយកប្រភេទកាមេរ៉ាសុវត្ថិភាពមួយទៀតដែលយើងប្រើប្រាស់នៅក្នុងឡានតែម្ដងគឺជាផលិតផលមួយដ៏ល្អនិងចាំបាច់ខ្លាំងមែនទែនសម្រាប់អ្នកដែលមានរថយន្តSpeed limit of 40. Speed limit of 80. Speed limit of 40. បាទសួស្តីទាំងអស់គ្នាថ្ងៃនេះចេញកាមេរ៉ាឡាន brand របស់ Hikvision បាទដែលមានទំហំ megapixel ហ្នឹងរហូតដល់5 megapixel បាទហើយមានមុខងារ WDR កាត់ពន្លឺហ្វាដែលចាំងពីមុខរថយន្តមកបាទវានៅគ្របដណ្ដប់ពន្លឺហ្នឹងដើម្បីមើលឃើញផ្លាកលេខនៅពីមុខឬក៏ពីក្រោយឡាន stop ដែលយើងហៅថា stop ហ្នឹងបាទបានយ៉ាងច្បាស់តែម្ដងបាទហើយនេះកាមេរ៉ាដែលយើងបានបំពាក់ហើយបាទទីនេះបាទយើងអត់បាន set up ចូលក្នុងទូរស័ព្ទដៃទេហើយនេះខ្ញុំ clear ចេញមួយសិនបាទដើម្បីយករូបភាពសិនបាទហើយសម្រាប់កាមេរ៉ាឡានមួយនេះគឺយើងមានការប្រោតដំណឹងគ្រប់ពេលដែលមានផ្លាកសញ្ញាបន្ថយលើបឿនឧទាហរណ៍ថា20គីឡូម៉ែត្រក្នុង1ម៉ោង40គីឡូម៉ែត្រក្នុង1ម៉ោងឬក៏60ឬក៏80គីឡូម៉ែត្រក្នុង1ម៉ោងបើវាប្រទះឃើញនៅតាមដងផ្លូវជំហៀងផ្លូវហ្នឹងវានឹងប្រាប់ដំណឹងភ្លាមអ្នកក្នុងឡាននឹងបានប្រុងប្រយ័ត្នក្នុងការបន្តដំណើរទៅមុខបាទស្ថិតក្នុងការកំណត់តែម្ដងបាទហើយដូចសម្លេងអញ្ចឹងវាមានសម្លេងអញ្ចឹងហើយភ្លើង stop ក៏វាប្រាប់បាទភ្លើងពណ៌បៃតងក៏វាប្រាប់ដែរបាទឲ្យយើងដឹងដំណឹងឬក៏ឡាននៅពីមុខមានចលនាទៅមុខសម្រាប់កាមេរ៉ានេះក៏ឲ្យលើប្រាប់យើងដែរ